ហានិភ័យហើយលោកឡុងកសលជាអ្នកនាំពាក្យអញ្ញាធិជាតិអប្សរានិងសហការីត្រូវបានប្រជាពលរដ្ឋនៅខេត្តសៀមរាបនិងអ្នកសារព័ត៌មានត្រៀមប្តឹងហើយនៅពេលនេះ ប្រជាពលរដ្ឋជាច្រើនអ្នកផ្ទុះការតវ៉ាពីរឿងចាប់សត្វស្វាកាចកាចកាលពីថ្ងៃទី25ខែធ្នូនេះដែលធ្វើឲ្យមហាជនរិះគន់និងលោកប្លងរ៉េតអ្នកសារព័ត៌មានត្រៀមប្តឹងលោកឡុងកសលចំដែលមិនគួរឲ្យអាជ្ញាធរជាតិអប្សរាបកួលបែបនេះមកបំរើការងារមកដឹកនាំទាំងខុសច្បាប់ទេបាញ់ថ្នាំសន្លប់ធ្លាក់ចំថ្មត្រូវបានសត្វស្វាមិនបានសង្គ្រោះអាចរហូតដល់ស្លាប់សូមស្ដាប់សំឡេងលោកប្លងរ៉េតអ្នកសារព័ត៌មាននៅខេត្តសៀមរ
ឬអត់សមរម្យជា
Menteri Rijal Sathirna Pem Rarihana. Mayang Wintit Bayung Tam Pek Rebos Anya Thochit Apsara Kau Ban Bang Hosa Chia Dam Nang Chun Dol Prachia Porot Kal Pi Thangai Ti Ma Phay Pem Bay Khai Thnu Mun Mui Thangai Nika Choh Anu Wat Chap Satswa Kai Kaj Mui Chum Nguan Nau Prasad Bayuan Nang Trai Yok Chanh Tau Prai Praleng Nau Khnong Prai Krai Ocean Angko ចំពោះពងសត្វស្វាកាយកាចមួយចំនួនដែលមានភាពផ្សំទៅនឹងមនុស្សនិងការផ្ដល់ចំណីដោយមនុស្សបានប្រែពីប្រភេទសត្វព្រៃមកជាសត្វចិញ្ចឹមតាមរយៈនេះសត្វស្វាទាំងនោះបានចិញ្ចូលរកស៊ីចំណីក្នុងតំបន់ប្រាសាទផងដែរក្នុងការស្វែងរកចំណីនោះសត្វស្វាបានដណ្ដើមចំណីពីមនុស្សបង្កការរំខាននិងពេលខ្លះប៉ះពាល់ដល់ភ្នៅទេសចរដោយផ្ទាល់តែម្ដងលើពីនោះសត្វស្វាក៏បានបង្កហានិភ័យដល់ ប្រាសាទដូចជារុញឲ្យជ្រុះនៅថ្មប្រាសាទនិងធ្វើឲ្យខូចខាតនៅផ្ទាំងបដានព័រមានផ្សេងៗទៀតផងប្រការនេះចាំបាច់ត្រូវយកចេញដើម្បីបញ្ជាបញ្ហាផ្សេងៗនាពេលអនាគតសូមស្ដាប់លោកឡុងកសលពេលចុះដោះស្រាយជាមួយប្រជាពលរដ្ឋខ្ញុំកុំធ្វើចរិតពាលីអាសាតែបានខ្ញុំបានអំពាវនាវទៅតាមក្រសួងហើយអូខេបាទខ្ញុំអំពាវនាវ ធ្វើអន្តរាគមន៍ត្រង់ក្រសួងខាងធម្មការដើម្បីកំចាត់ពួកយាយតាដែលបាញ់សត្វស្វានៅកន្លែងនេះបើគេអត់ចង់ឆ្លើយតបខ្ញុំឥឡូវខ្ញុំនឹងលើកជំនួយវិញប៉ុន្តែនៅទៅទៀតនៅជួយទៀតហើយនៅក្នុងពេលរបស់អាជ្ញាធរអសរាបាទបានប្រកាសជូនបងថាមកចាប់សត្វស្វាតែកាយទេបាទហើយខ្ញុំក្នុងនាមខ្ញុំអ្នកថតស្វាតាម YouTube នេះគឺខ្ញុំចូលរួមបាទបង្ហាញសត្វស្វាណាដែលកាច โอเคนั่งอ้อยอ้อยบองอ้อยบองจับยุติโจอากายนะยุติโจยมอัดท่าไอ้เต้ยมอัดมีนพรตกรรมไอ้เต้มาปรึกทอมไอ้นะต่อเปลือกปูบองมวยจับไอ้ขยมแน่เนื้อมาอากายอัดขึ้นจับอากายยืนจับอัดตาสโลตงอไอ้ขี้ปูชมลองนี่ใส่ยุ่มบองดังเด้ประสาทโบราณจิตประพฤติชนะมะมีนรู้จังละสวามีนรู้จังละไอ้เราเป็นยังไงบ้านอ่ะโดนตายเลยบ้านจงจงจงส่งบองหลับปีไปเลยทีเดียวนะบ้าน บ้านอ๋อบ่ท่าอ๋อบ้านยมจมบ่ใหญ่จมบ้านนะขยมรู้เอาเนื้อขนมบ่อนนี่ขยมมันเมนเตียงแต่พอลประโยชน์โรคประเทศยมเทเวอร์ประมุ่ยคายบ้านลุยแต่ดอกประมุ่นดอลลาร์ทีบองยมประบอยนะประมุ่ยคายนะบ้านดอกประมุ่นดอลลาร์ทีอ๋อเติมบ้านลุยเบอร์เลยสวัสดีลุยไปเก๋มักยกประมุ่ยปวนดอกลุยจริงเหรอเก๋ยมกาเปียนะชุบเส้นบ้านยมออกคนนะอะไรชุบดังไอ้กูมันน้องบองใหญ่ น้องบ้องยัยดำไปประหยัดบ้องไอ้ตีบ้องยัยจะมาแก้บ้อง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 บ
ហើយអស់នេះបាទហើយចាំចាំស្វាមានចរិតប្រៃស្រេចបងកុំកុំច្រឡំស្វាមានចរិតប្រៃអស់នេះបងគេរស់នៅជាមួយវាអំពើឆ្នាំ៣ឆ្នាំហើយបងប្រាប់អូនបាទអ្នកជំនាញសត្វព្រៃគេបញ្ជាក់បើសត្វប្រភេទសត្វព្រៃណាវាឃើញមនុស្សវារត់វាចេញហើយវាដោយសារតែវាប្រែប្រួលចរិតដោយសារពួកបងប្អូនឯងអស់ហ្នឹងឲ្យចំណីវា អស់ក៏គ្រប់ឲ្យនំឲ្យឈ្មោះណាយកវាទៅទួឯងហត់វាចាក់ស្អាតចុះមែនបងនិយាយស្អាតអើបងឲ្យត្រូវទទួលស្គាល់អ្នកទាំងអស់គ្នាត្រូវទទួលស្គាល់អរិយខ្ញុំបាទហើយទទួលស្គាល់បាទខ្ញុំមកនិយាយនេះដើម្បីប្រាប់បងប្អូនឯងទាំងអស់គ្នាថាការងារដែលអស់បងប្អូនលើធ្វើនេះវាអត់ត្រឹមត្រូវវាធ្វើឲ្យស្វាប្រែប្រួលចរិតហើយដល់ពេលដែលស្វាប្រែប្រួលចរិតស្វាហងៃមានបញ្ហាខ្លះណាធ្វើឲ្យប៉ះពាល់ទៅដល់ប្រាសាទ ណាបាទបាទបងបាទរៀនស្លាទៅវាមានអត់ទេវាប្រែប្រួលចរិតអាអូនដល់ពេលវាស្លាប់ទៅវាលេខខ្លាចមនុស្សឲ្យយល់ណាជំនួសណាប៉ះពាល់ដាក់ធន់ណាប៉ះពាល់ប្រសាទមិនឈ្ងន់ទេទី2វាធ្វើឲ្យវាខំមនុស្សវាមកតារាមចិត្តមនុស្សបាទពួកបងប្អូនឯងអស់ហ្នឹងមានបានទៅជួយគេអត់ទេអត់មានមកទេតែធន់ទេអើយបងជួយបងជួយខ្ញុំមកថានេះខ្ញុំមកធ្វើការងារខ្ញុំអត់មានរឿងអីមកត្រូវធ្វើ មានមកអាចចង់និយាយថាប៉ះពាល់ទៅដល់រឿងស្វាហឿងអីទេខ្ញុំធ្វើកិច្ចការងាររបស់យើងណាបើយើងទាំងអស់គ្នាចូលរួមទាំងអស់គ្នាចូលរួមណាហើយមិនអាចមិនអាចមកធ្វើកិច្ចការងាររបៀបបែបប្រភេទគ្មានសារៈត្រកគ្មានរបៀបរៀបរយអញ្ចឹងទេណាបាទពួកយើងទាំងអស់គ្នាយើងធ្វើកិច្ចការងារនេះទៅក្នុងទីកន្លែងនេះ
បំរើជាតិណាមិនមែនបំរើដោយពួកបងបងប្អូនឯងដែលបំរើប្រយោជន៍ខ្លួនឯងទេនេះរងថ្ងៃកំពុងបំរើប្រយោជន៍ខ្លួនឯងយកប្រយោជន៍ជាតិមកផ្លិចខ្លួនឯងបាទបាទជាតិជាតិជាតិមកជាតិជាតិមកជនបាទអូនឯងនៅស្រុកណាឈប់ឯងឈប់ឯងយើងភាសាចុះខ្ញុំមិនខ្ញុំនិយាយភាសាអញ្ចឹងណបាទខ្ញុំមកស្រុកណាណខ្ញុំធ្វើការនៅហ្នឹងអងបងអូនឯងធ្វើការនៅហ្នឹងអូនឯងក៏បានផលប្រយោជន៍ពីនឹងដែរតែខ្ញុំធ្វើចិត្តការងារខ្ញុំក៏បានផលប្រយោជន៍ដល់បិចប្រយោជន៍ការងារជាតិហ្នឹងបានខ្ញុំដកពួកនឹងចេញព្រោះហេតុអីវាមានបញ្ហារបស់ប្រិយភាសាលតាវើរបស់តែឥឡូវយើងទៅចិត្តការងាររបស់យើងខ្ញុំអត់មានត្រូវការនិយាយខ្ញុំបញ្យល់បែរហេតុឥឡូវខ្ញុំនឹងសុំកាត់ភាសាបងតែស្វាងើបសំខាន់ផងទៅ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 មានសាអូខ្ញុំលើកតបបងខ្ញុំសូមតែបងអីពួកខ្ញុំធ្វើការបម្រើបងចាំខ្លួនឯងបងបានតែយ៉ាងម៉េចប្រជាពលរដ្ឋក្នុងខេត្តសៀមរាបបានប្រាប់អង្គភាពធានអមបើប្រទេសគេវិញមានតែអភិរក្សសត្វព្រៃសត្វស្វាសូមទស្សនាវីដេអូជាចុងក្រោយធានអមស្នងពរដល់ប្រជាពលរដ្ឋទាំងអស់និងសហការីលោកឡុងកសលមេត្តាគួរបន្តទៅដោះស្រាយក្រៅប្រព័ន្ធតុលាការទើបល្អជៀសវាងនឹងកុំឲ្យមានការប្រើអំពើហិង្សាដោយប្រការណាមួយដែលមើលមិនឃើញម្យ៉ាងវិញទៀតទូលទួអនឡាញធានអមបានព្យាយាមសុំការបំភ្លឺពីលោកឡុងកសលតេទៅលេខគាត់092នោះដែរតែមិនលើកសោះប្រហែលពេលនោះកំពុងជាប់ប្រជុំដាក់ផែនការឆ្នាំថ្មីហើយមើលទៅ OS Revolt Cambodia ជាផលិតផល OI